4 technique បច្ចេកទេសសំលេងភាសាថៃឲ្យបានច្បាស់ហើយឆាប់ចេះឆាប់ចាំកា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 ក๋าសួស្តីសួស្តីសួស្តីនិយាយទៅបងប្អូនអនាក់ខ្ញុំសិះៀងថ្ងៃនេះនឹងមកចែករំលែកនៅ4 technique ធ្វើឲ្យយើងបច្ចេកទេសសំលេងភាសាថៃឲ្យបានច្បាស់ហើយឆាប់ចេះឆាប់ចាំទៀតនរជា technique ដែលសិតសឹងតែឆ្លងកាត់លើបទពិសោធន៍របស់ខ្ញុំផ្ទាល់ហ្នឹងហើយមិនថាជាការរៀនឬក៏ ការបរៀនគេទេចាជាតិចនិកដែលឆ្លងកាត់ភាពលម្បាក់មែនទេនឹងឯងត្រឹមតើកិច្ចសំលេងច្បាស់បានប៉ុណ្ណឹងណោះចាគឺយើងដឹងឲ្យថាភាសាថៃមានសំលេងរហូតដល់ទៅ5ដែលបងប្អូនបានឃើញនឹងគឺយើងចាំងាយថាមានបតោមានលេខ2មានលេខ7ហើយមានលេខបូកនៅពីលើនឹងឯងដែលទាំងអស់នឹងគេហៅថាវណ្នយុគវណ្នយុគចាដែលបតោនឹងភាសាថៃគេ ហៅថាម៉ៃអេเนาะដល់ពេលលេខ2ហ្នឹងម៉ៃធូដល់ពេលเลข7ហ្នឹងគឺម៉ៃទ្រីហើយលេខបូកហ្នឹងគឺម៉ៃចតវចាគឺយើងត្រូវតែបញ្ចេញសំឡេងឲ្យបានត្រឹមត្រូវព្រោះអីពាក្យភាសាថៃគឺមានសំឡេងស្រៀងស្រៀងគ្នាតែយើងបញ្ចេញខុសអត្តន័យក៏ខុសដូចគ្នាចាអញ្ចឹងធ្វើម៉េចបានយើងបញ្ចេញសំឡេងឲ្យបានត្រឹមត្រូវអញ្ចឹងឥឡូវយើងទៅតិចនិកទី1ទាំងអស់គ្នា ເຕັກນິກទី1របស់យើងគឺរោពាកដែលយើងតែងតែជួបជាប្រចាំហើយយើងគិតថាយើងមិនចេញសំឡេងពាកនឹងបានត្រឹមត្រូវយកមកធ្វើជាគោលមានន័យថាម៉េចគឺរោពាកដែលយើងតែងតែនិយាយរាល់ថ្ងៃដែលយើងតែងតែរៀនប៉ះរាល់ថ្ងៃយកមកធ្វើជាគោលនៅក្នុងការចាំសំឡេងនេះមួយនេះមួយចាអញ្ចឹងយើងឧទាហរណ៍តែម្ដងដើម្បីឲ្យងាយយល់ចាឧទាហរណ៍អញ្ចែពាកទី1ណាអាសំឡេងទី1របស់យើងគឺសំឡេងសាមញ្ញนะคะ อ่าสําเนียงสามัญสามัญนั่นคือสําเนียงสําเนียงสมาสําเนียงของเราคือสมาแบบนี้นะสามัญนะคะอ่าเอิ้นจังสําเนียงสมาของเราคือយើងយើងរើសពាក្យមកដែលយើងតែងតែជួបជាប្រចាំអញ្ចឹងពាក្យដែលយើងតែងជួបទាបទាបប្រចាំយើងរើសពាក្យថាតាមតាបឃើញតាមតាមនឹងប្រែថាម៉េចប្រែថាតាមដូចគ្នាណាប្រែថាតាមដូចគ្នាអញ្ចឹង ឲ្យតាជួបគេប្រាប់ថាសំលេងសាមញ្ញសំល័យទី1យើងដឹងហើយពាក្យហ្នឹងគឺពាក្យថាតាមអញ្ចឹងជួបពាក្យអីទៀតក៏យើងបញ្ចេញសំលេងតាមហ្នឹងដែរឧទាហរណ៍ពាក្យហីគេកានអាកានហ្នឹងក៏សំលេងសំលេងស្មារដូចគ្នាអាកាខ្យាត់សំលេងស្មារទាំងអស់ណាអញ្ចឹងទី2អាទី2របស់យើងទី2របស់យើងហ្នឹងគឺសំលេងសំលេងអីគេសំលេងអេណាខាអា សំឡេង A មាន5សំឡេងហ្នឹងគឺចោះមកបន្តិចអញ្ចឹងឧទាហរណ៍របស់យើងងាយៗណាពាក្យដែលយើងតែងតែជួបគឺអ្នករៀនថៃគឺជួបហ្មងពាក្យថៃគេកាយកាយកាយនឹងប្រថាមន់ដូចនេះសំឡេងវាចោះបន្តិចណោះកាយមន់ចាអញ្ចឹងអាយើងប្រែសិនប្រថាមន់អញ្ចឹងឲ្យតែជួបពាក្យអីដែលសំឡេង A គឺដឹងថាសំឡេងវាចោះបន្តិចណោះអាបើយើងអត់ចាំទេយើងបកពេញសំឡេងកាយ អញ្ចឹងយើងដឹងហើយថាសំឡេងវាចុះមកបន្តិចចាដល់ពេលទី3ណាសម្រាប់ទី3ហ្នឹងគឺសំឡេងសំឡេងឯគេសំឡេងធូរចាសំឡេងធូរសំឡេងធូរហ្នឹងគឺដែលមានលេខ2ពីលើហ្នឹងសំឡេងរបស់វាគឺចុះ2លានចុះ2លានអញ្ចឹងពាក្យដែលយើងយកមកឧទាហរណ៍ហ្នឹងគឺពាក្យថា5 5ឃើញ5แปลว่าប្រាំណាប្រាំលេខ5ហ្នឹងចាអញ្ចឹង 5មានហា5เนาะគឺសំលេងធូរចុះហើយឡើងណា5ពីហ៎ងើយ5អាសំលេងអញ្ចឹងយើងប៉ះពាក្យណាដែលសំលេងធូរតិចយើងចាំអាពាក្យគោលរបស់យើងមកឧទាហរណ៍ពាក្យអីគេពាក្យថាមកអាមកអ َن ឹងក៏សំលេងអាទី3ដូចគ្នាសំលេងធូរដូចគ្នាមកឃើញឯងសំលេងដូចគ្នាមកហាមកអា ចឹងទី4ទី4ទី4ហ្នឹងគឺសំលេងសំលេងត្រីចាសំលេងត្រីសំលេងត្រីហ្នឹងគឺឡើងលើអាឡើងលើអញ្ចឹងណាអញ្ចឹងយើងរោពាក្យមកពាក្យថាឯគេពាក្យថាតោតោអាឃើញប្រើតុកហ្នឹងចាតោតោឃើញឲ្យសំលេងត្រីគឺអញ្ចឹងមកតោតោ អញ្ចឹងគេប្រាប់សំឡេងត្រីពុបគេយឹងដឹងហើយអូសំឡេងឡើងលើតោអញ្ចឹងទី5ទី5សំឡេងចុងក្រោយគឺសំឡេងចតវាសំឡេងខ្ពស់គេហៅថាសំឡេងខ្ពស់ណ៎ចតវាមិញហាសំឡេងហ្នឹងគឺចុះហើយចុះហើយឡើងចាអញ្ចឹងយើងឧទាហរណ៍មកឧទាហរណ៍ពាក្យថាឯគេผมผมឃើញហ្នឹងឲ្យគេអឺចុះហើយឡើងណាผมผม បែរសក់ឬក៏ប្រែថាខ្ញុំសម្រាប់មនុស្សប្រុសហ្នឹងចាយឹងកន្លែងនេះយើងប្រែសក់ហ្មងទៅណាអូខេខ្ញុំខ្ញុំចាយឹងយើងជួបពាក្យអីផ្សេងៗទៀតក៏យើងបញ្ចេញតាមហ្នឹងដែរណាយើងមានគោលរបស់យើងដែលយើងចាំហើយអ្នកទាំងអស់គ្នាជួបពាក្យណាដែលយើងជួបជាប្រចាំអាចដូរពាក្យគោលពីអឺឧទាហរណ៍របស់ខ្ញុំក៏បានដែរប៉ុន្តែឧទាហរណ៍ដែលខ្ញុំឲ្យទៅហ្នឹងគឺពាក្យដែលតែងតែជួបជាប្រចាំដែលអ្នករៀនថៃតំបងគឺគាត់នឹងចេះហើយពាក្យទាំងអស់នេះ ណោះនឹងឯងអញ្ចឹងយើងឆ្ងល់ថាអក្សរថាភំអត់មានអីទាំងអស់ហេតុអីបានសំលេងចតាវាក្រែងប្រាប់ថាសំលេងចតាវានឹងមានលេខបូកពីលើហើយនឹងឯងអញ្ចឹងឥឡូវយើងមកមើលតិចនិចទី2ព្រោះអីវាតកតងគ្នាចាតិចនិចទី2គឺត្រូវតែចេះអំពីត្រៃយ៉ាងអក្សរទាំង3ក្រុមមតរៈតួសកោតម িত্র ៈតួបកបស្រៈសំលេងវែងស្រៈសំលេងខ្លីខំបេនខំតាយត្រូវតែចេះទាំងអស់ហិតអីបាន ជាខ្ញុំប្រាប់ថាឲ្យត្រូវតែចេះទាំងអស់ហ្នឹងព្រោះអីយើងមើលពីតិចនិចទី1ហ្នឹងគឺពាក្យថាភូមិអត់មានអីពីលើនឹងអស់ប៉ុន្តែសំលេងចាត់តវាអញ្ចឹងគឺវាត្រូវការចាំទិដ្ឋតងហ្នឹងវេយចករបស់គេនឹងឯងហ្នឹងហើយចាំក្បួនរបស់គេថាហេតុអីមូលហេតុអីចាអញ្ចឹងនៅពេលដែលយើងចេះទាំងអស់អំបិញមិញដែលខ្ញុំបានប្រាប់ហ្នឹងគឺយើងនឹងអាចដឹងឲ្យថាពាក្យណាគួរតែបញ្ចេញសំលេងបែបណាចាអញ្ចឹងអាភូមិ គឺដោយសារអីគឺវាជាអក្សរសូកអញ្ចឹងទៅពេលវាជាអក្សរសូកវាអត់មានអីនៅពីលើមានន័យថាវាសំលេងចតវាហើយមួយវិញទៀតឧទាហរណ៍ពាក្យថាម៉ាម៉ាដែលខ្ញុំប្រាប់ថាសំលេងធោហេតុអីបានវាសំលេងធោដោយសារអីម៉ម៉ាវាជាអក្សរតតាមអក្សរសំលេងទៀបហើយសសំលេងវេហើយបូកជាមួយនឹងកកាយដែលវាជាคําតាអញ្ចឹងទៅពេលដែលវាបូកចូលគ្នាទៅវា ធ្វើឲ្យពាក្យនឹងខ្ល้ายទៅជាសំលេងសំលេងធោព្រោះអីយើងនឹងចាំថាអញ្ចេះពាក្យភាសាថៃនៅពេលដែលអត់មានអីពីលើទាំងអស់យើងថាវាជាសំលេងសាមញ្ញតែដល់ពេលយើងជួបពាក្យឧទាហរណ៍វាទៅជាសំលេងធោទៅវាទៅជាសំលេងចតបន្ទាទៅដល់ពេលយើងអត់ដឹងយើងតែបញ្ចេញសំលេងសាមញ្ញទាំងអស់វាខុសហើយណាអញ្ចឹងគឺយើងត្រូវតែចាំទាំងអស់ហ្នឹងដែលខ្ញុំបានរៀបរាប់មកណោះគឺមានត្រៃយ៉ាង ពីអសរទាំង3ក្រុមនឹងឯងមតរតួសកតមានតាតួប្រកបប្រសំលេងវែងសំលេងខ្លីคําបែនคําដែរនឹងត្រូវចេះទាំងអស់ហ្នឹងបានធ្វើឲ្យអ្នកនគ្នាកាន់តែយល់ច្បាស់ពីការបញ្ចេញសំលេងទៀតណាតិចនេះទី2ហ្នឹងវិញប្របាទប៉ុន្តែគឺនឹង បើយើងចេះគឺយើងបច្ចិងចំលែងបានត្រូវមកព្រោះអីបើសិនជាដូចអ្នកដែលគាត់នៅប្រទេសថៃជួនកាលគាត់អត់ចាំបាច់ទៅរៀននៅនឹងគាត់ទៅចិញ្ចឹមសម្លេងត្រូវដែរដោយសារអីគេនៅជាមួយជនជាតិថៃគេបានហាត់និយាយរាល់ថ្ងៃអញ្ចឹងជួនកាលយើងអាចដឹងថាអឺវាមានតាមក្បួនតាមຂະຫນາດអីប៉ុន្តែសំខាន់គឺនិយាយរាល់ថ្ងៃទៅវាពីចាំឯងតែដល់ពេលយើងនៅខ្មែរយើងអត់ដែរបានមកអង្គុយនិយាយអីជាមួយជនជាតិថៃទេយើងក៏ត្រូវតែចេះពីក្បួននឹងដែរ អញ្ចឹងតិចនិចទី2ហ្នឹងគឺរៀងបាក់តិចណាអូខេតិចនិចទី3របស់យើងហ្នឹងគឺហាត់អានៅការងេកមួយពាកមួយពាកចាងេកមួយពាកមួយពាកយើងងេកបែបណាហ្នឹងឯងអញ្ចឹងឥឡូវយើងមកមើលឧទាហរណ៍ដើម្បីឲ្យងាយយល់តែម្ដងចាអញ្ចឹងយើងរើសឧទាហរណ៍ណាដែលពាកអឺប្រយោគណាដែលយើងតែងតែជួបប្រថ្ងៃអញ្ចឹងយើងរើសមកអឺប្រយោគថាយិនឌីទីដាយ រូចាแปลว่าរីរណាតាបានស្គាល់អញ្ចឹងយើងញែកបែបណាអាអញ្ចឹងយិនសំលេងស្មាឃើញហីយើងញែកអញ្ចឹងយិនសំលេងស្មាឌីសំលេងស្មាធីសំលេងចុះហើយឡានការបတ်ប្រយោគហ្នឹងគឺគេហិសេជាប់គ្នាណាតែខ្ញុំញែកអញ្ចឹងខ្ញុំមិនសេឃ្លីតឃ្លីបជាគ្នាតែម្ដងហ្នឹងហី ទីសំឡេងធូឃើញទេវាមានមៃអេបីលើប ндай សំឡេងវាទៅជាសំឡេងសំឡេងធូអាបានក៏សំឡេងធូដែរបានអឺចៅហាយឡើងណារੂអារੂសំឡេងត្រីរੂអាដល់ពេលចាក់សំឡេងម៉េចអេឃើញទេអញ្ចឹងយើងបានសំឡេងមកទាំងអស់ហើយយើងបានសំឡេងមកទាំងអស់ហើយយើងញែកគ្រប់ពាក្យអស់ហើយមកប្រយោគនឹងអញ្ចឹងដល់ពេលដែលយើងនិយាយ យើងនិយាយឲ្យយឺតយឺតឲ្យយើងបច្ចេកសម្ដែងតាមអាសម្ដែងនៃយើងគូសហ្នឹងឧទាហរណ៍ហ្នឹងยินดีที่ได้รู้จักឃើញហ៎ចឹងយើងឲ្យលឿនតិចមុនยินดีที่ได้รู้จักยินดีที่ได้รู้จักធ្វើឲ្យការបច្ចេកសម្ដែងការនិយាយរបស់យើងកាន់តែប្រសើរមានចោះមានល្អបើយើងអត់បានតញេកយើងអត់ចេះនៅក្នុងការបច្ចេកទេយើងនឹងបច្ចេកមិនហ្នឹងណា ยินดีที่ได้รู้จักเคลสม่าទាំងអស់ណាហ្នឹងហើយតតែបងយើងចាស់តยินดีที่ได้รู้จักยินดีที่ได้รู้จักนะคะอ่าព្រោះជំនួននេះព្រោះណោះចាអញ្ចឹងតិចនិចទី3របស់យើងហ្នឹងគឺត្រូវការការវឹកហាត់ហ្នឹងហើយត្រូវការការវឹកហាត់វឹកហាត់នៅពាកទាំងអស់ទាំងអស់ហ្នឹងចាអញ្ចឹងឥឡូវយើងមកតិចនិចទី4តិចនិចទី4គឺបញ្ចេញសម្លេងតាមការមើលកម្មវិធីផ្សេងផ្សេងជាភាសាថៃមិនថារឿងឬក៏អ្វីក៏ដោយឲ្យតបងប្អូន ចូលចាត់ចាមើកម្មវិធីមើអីណោះហ្នឹងហើយតាំងពីយើងមើអាតិចនេះទី1ទី2ទី3ប្របាក់ហើយហ្នឹងហើយត្រូវតែចេះត្រូវតែចាំហើយអញ្ចឹងឥឡូវយើងមកមើរឿងម្ដងចាអញ្ចឹងយើងមកមើរឿងមើកម្មវិធីអីក៏ដល់ដែលយើងចូលចាត់ហ្នឹងហើយយើងរៀនបច្ចេកសម្ដែងតាមគេចាអង្គុយមើហើយបច្ចេកសម្ដែងហ្មងឬក៏បើយើងអត់ប ێ លទេយើងអឺនិយាយថាចូលចាត់រឿងកន្លែង ៀបថាឆាកណាដែលយើងចូលចិត្តហ្នឹងយើងយកឆាកហ្នឹងមកមើលច្រើនដងទៅហើយយើងរៀនបច្ចេកទំលែងតាឧទាហរណ៍យណាឆាកដែលខ្ញុំគិតថាបងប្អូនអនអនគ្នាចេះគ្រប់គ្នាហ្នឹងគឺឆាកអីគេតេងງານកាន់ណាតេងງານកាន់ណារៀបការជាមួយខ្ញុំណាហ្នឹងគឺប្រយោគហ្នឹងខ្ញុំចេះតាំងពីខ្ញុំអត់តបានរៀនថៃមែនអោះមើលរឿងថៃទៅឃើញតួឯកប្រុសគេលុតជង្គង់អាគេលុតជង្គង់ទៅគេសុំតួឯកស្រីអញ្ចឹង ឃើញហ៎យើងប umbai ចេះពាកក៏យើងដឹងថាប្រែបែបណាដែរយើងមើលតាមកាយវិការហើយដល់ពេលពាកនឹងយើងអាសាជួបយើងយើងមានអារម្មណ៍ថាយើងឆាប់ចាំយើងយកពាកនឹងមកធ្វើនៅក្នុងការហាត់បច្ចេកទំលឹងដូចគ្នាហ្នឹងហើយតេញការกันណាអាតេញតំណែង A เนาะងានទំនេស្មាกันណាអាតេញការกันណាទីប្រកាជាមួយខ្ញុំណាឃើញហ៎ឬក៏ពាកថាขอទោសអាขอទោសសុំទោសអាขอសុំ សោតទូខថោតសំទុជូនកាយើងអាចដឹងទេថាពាក្យនឹងសំលេងអីគេប៉ុន្តែពេលដែលយើងបញ្ចេញសំលេងតាមគេយូយូទៅសំលេងយើងវាកាច់ទៅឯងហ្នឹងឯងមានថាវាតន់ទៅខ្លួនឯងឃើញទេអញ្ចឹងតិចនិចទី4ហ្នឹងគឺមានប្រយោជន៍ទេ ចាសម្រាប់4 technique នៅក្នុងការបញ្ចេញសម្លេងភាសាថៃឲ្យបានច្បាស់របស់ខ្ញុំត្រូវបានបញ្ចប់ហើយខ្ញុំខំថាបងប្អូនទាំងអស់គ្នានឹងយក4 technique នេះទៅរៀនទៅអនុវត្តតាមនឹងឲ្យដើម្បីឲ្យយើងបញ្ចេញសម្លេងភាសាថៃឲ្យបានច្បាស់ទាំងអស់គ្នាចាហើយប្រសិនបើបងប្អូនដែលមាន technique ផ្សេងៗទៀតដែលយើងជួបនឹងឲ្យចង់ចែករំលែកដល់បងប្អូនផ្សេងៗទៀតដែលគាត់ចង់ចេះភាសាថៃអាច ចូលទៅ comment នៅខាងក្រោមបានเนาะនឹងឯងដើម្បីយើងចែករំលែកចំណេះដឹងទៅគ្នាទៅមកព្រោះអីបួនតិចនេះគឺជាបួនតិចនិកដែលខ្ញុំបានឆ្លងកាត់មកហើយខ្ញុំយកមកចែករំលែកបងប្អូនអោកគ្នាហើយអាចមានតិចនិកផ្សេងៗទៀតដែលធ្វើឲ្យយើងកាន់តែបច្ចេកជំនាញភាសាថៃបានច្បាស់នឹងឯងអញ្ចឹងមកចូលរួមចែករំលែកទាំងអស់គ្នានៅខាងក្រោមវីដេអូ ចា៎ប្រិយជនបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះកុំភ្លេចចុច subscribe ហើយជួយសញ្ញាកណ្ដឹងនៅខាង channel YouTube របស់ខ្ញុំផងហើយចុច follow នៅ Facebook page Thai Bai Chiang ដូចគ្នាចា៎ជើកគ្នា clips ຫນ້າណា៎คะសួស្ដីខា